អ្នកនាំពាក្យក្រសួងការងារនិងបណ្ដុះបណ្ដាលវិជ្ជាជីវៈលោកកតាអូនបានឲ្យដឹងថាក្នុងឆ្នាំ2024នេះរោងចក្រសហគ្រាសក្នុងវិស័យឧស្សាហកម្មនៅកម្ពុជាមានការកើនឡើងគួរឲ្យកត់សម្គាល់បើប្រៀបធៀបនឹងឆ្នាំ2023កន្លងទៅក្នុងឆ្នាំ2023មានរោងចក្រសហគ្រាសចំនួន 17,528 តែបច្ចុប្បន្ននេះកើនឡើងដល់ចំនួន 44,117 ខាងក្រោមនេះជាការលើកឡើងរបស់អ្នកនាំពាក្យក្រសួងការងារពីពីគឺវិស័យឧស្សាហកម្មគឺជាកត្តាចម្បងដែលជាការពេញនិយមនៃយុវជនបច្ចុប្បន្ននៅរបស់កម្ពុជាយើងនិយាយឃើញថាសប្តាហ៍នេះយើងមានរោងចក្រសហគ្រាសដែលបានដាក់ទុនវិនិយោគនៅកម្ពុជាជាង 44,000 រោងចក្រសហគ្រាសហើយយើងបានប្រើប្រាស់កម្មករចូលចិត្តជាង 1,700,000 អ្នកក្នុងនោះយើងឃើញថារោងចក្រដែលមានពាក់ព័ន្ធនឹងវិស័យកាត់ដេរក៏ដូចជាស្បែកជើងកាបូបផលិតផលធ្វើដំណើរនេះយើងមាន 1,538 ហើយយើងប្រើប្រាស់កម្មករចូលចិត្តប្រហែលជាង 910,000 អ្នកដូច្នេះបើយើងប្រៀបធៀបទៅនឹងឆ្នាំ2023យើងឃើញថាកំណើនរោងចក្រនៅកម្ពុជាមានការកើនឡើងនៅវិស័យកាត់ដេរនេះរោងចក្រក្នុងឆ្នាំ2023មានតែ1,332ប៉ុន្តែនៅក្នុងឆ្នាំ2024យើងកើនឡើងដល់1,538ហើយក្នុងនោះយើងឃើញថាវិស័យផ្សេងៗទៀតក៏មានការកើនឡើងនៅឆ្នាំ2023មាន 16,196 ហើយរោងចក្រវិស័យផ្សេងៗក៏វិកាត់ដេរឆ្នាំ2024កើនឡើងដល់ 42,809 ដូចកើនឡើងច្រើនណាស់ដូច្នេះចំណុចទាំងអស់នេះហើយដែលយើងឃើញថាជាសរុបរោងចក្រជាសរុបឆ្នាំ2023មានជាង 17,528 ហើយក្នុងឆ្នាំ2024នេះបានកើនឡើងដល់ 44,117 នេះគឺជាការកំណើននៃវិស័យឧស្សាហកម្មនៅកម្ពុជាហើយយុវជនយើងភាគច្រើនគឺចាប់អារម្មណ៍លើវិស័យឧស្សាហកម្មនេះដូច្នេះហើយបានអ្នកសេដ្ឋកិច្ចក៏ព្យាករថាកម្ពុជានៅថ្ងៃមុខនឹងក្លាយទៅជាប្រទេសឧស្សាហកម្មមួយនិងដូចប្រទេសសិង្ហបុរីក៏ដូចជាប្រទេសជឿនលឿននានានៅអឺរ៉ុបផងដែរកម្មវិធីនេះឧបត្ថម្ភដោយស្រាបៀរកម្ពុជា